នេះព្រោះថាកាលពីថ្ងៃមុនក្រោយខ្ញុំបាទបានយកប្រសាសន៍របស់លោកខាញ់ងុកថាច់មកចាក់ផ្សាយដើម្បីឲ្យលោកបំភ្លឺអំពីស្ថានភាពនៃសហព័ន្ធខ្មែរកម្ពុជាក្រោមក៏មានមនុស្សម្នាក់បាទខ្ញុំហៅវាថាអាក្របីបាទវាជេរខ្ញុំថាអាប្រមឹកមិនដឹងអីលើកយករឿងមកបំបែកបំបាក់វាថាឲ្យទៅសួរភរិយាលោកថាច់ងុកថាច់ថាតើធ្លាប់ដែលទៅជួបជាមួយអាកញ្ចេះយួនកងសំអល់ដែរឬទេខ្ញុំថាទៅសួរធ្វើខ្មោចអីគេចង់ជួបក៏ជួបបានតើវាខ្មែរនៅស្រុកខ្មែរហើយវាកញ្ចេះយួនហើយរមែកវាកងសំអល់មិនមែនទៅទេវតាឯណាគេអាចនឹងស្កលគ្នាគេអាចនឹងជាញាតិគ្នាក៏បានព្រោះថាអាអ្នកឯងនៅទៅទទួលអាខ្វាងឯនោះមិនក៏មិនគិតឈួតអើខ្ញុំថាអាក្របីរូបនេះវាមិនស្កលខ្ញុំផងដូចតែខ្ញុំក៏មិនស្កលវាដែរព្រោះវាហៅខ្ញុំអាប្រមឹកខ្ញុំប្រាប់ទៅវាថាខ្ញុំមិនដែលស្រវឹងផងទៅជាអ្នកប្រមឹកមិនឯកើតបើវាមិនក្របីវាច្បាស់ជាបើវចនានុក្រមមើលពាក្យថាប្រមឹកសិនមុននឹងចោទថាខ្ញុំជាអាប្រមឹកនោះបាទប្រមឹកក្នុងវចនានុក្រមសម្តេចជួនណាតមានបញ្យល់ថាជាគុណស័ព្ទប្រែថាដែលកាន់ទម្លាប់ផឹកសុរាដល់ស្រវឹងដែលញៀនឬក៏ជាប់សុរាហើយខែមពាក្យកាបមួយរបស់ទៀតថាប្រមឹកសាវាកាលបើត្រូវស្រាស្រវឹងភ្លេចខ្លួនពលពាក្យលេះឡោះដដែលខ្លួនផ្ទួនពូមានក្តីស្ងួនប្រណីគ្រួសារបើសូមជម្រាបថាខ្ញុំយូរយូរទៅផឹកម្ដងហើយផឹកក៏មិនដល់ថ្នាក់ស្រវឹងលែងដឹងខ្លួននោះទេតាំងតពីអាយុច្រើនគឺតាំងតពីមុនចូល70នេះមកម្លេះខ្ញុំលើកយករឿងនេះមកជម្រាបមិនមែនខឹងនឹងអាក្របីដែលវាហៅខ្ញុំថាអាប្រមឹកនោះឡើយខ្ញុំមិនប្រមឹកវាហៅខ្មោចលោកអីក៏ហៅទៅមិនមែនការពិតគឺខ្ញុំចង់ជម្រាបអំពីពាក្យថាប្រមឹកអ្នកខ្លះចេះខ្មែរស្ទើរពេកបាទខ្លួនឯងជាខ្មែរតែមិនដែលយកចិត្តទុកដាក់នឹងភាសាខ្មែរឪម៉ែរបស់ខ្លួនចាំបាច់ត្រូវទៅជួយកែតម្រូវឬក៏តឿនសតិឲ្យជួយបាទឲ្យជួយគ្នាថែរក្សាភាសាជាតិរបស់យើងមានអ្នកស្ដាប់ច្រើនអ្នកបានហៅខ្ញុំថាលោកគ្រូអាចនឹងមកពីខ្ជិលហៅថាលោកពូលោកអូនឬលោកបងខ្ញុំមិនចំតាស់អ្វីទេតែសូមរំលឹកថាខ្ញុំគ្មានគុណសម្បត្តិជាគ្រូអ្នកណាឡើយសម័យថ្មីនេះតើតែមានសញ្ញាបត្រទើបគេចាត់ទុកនៅនោះអ្នកនេះថាមានគុណសម្បត្តិជាអ្វីៗក្នុងជំនាញរបស់គេខ្ញុំមិនខឹងទេដែលមានមិត្តអ្នកស្ដាប់ខ្លះក្រើនរំលឹកខ្ញុំថាខំប្រឹងប្រដៅគេឯងឲ្យធ្វើចេះធ្វើអីចុះឲ្យពង្រឹងសាមគ្គីធម៌ដើម្បីជាតិរស់តែខ្លួនឯងបែរជាលៀបពណ៌អ្នកដតីតែគេស្ទុះស្ទាធ្វើការដើម្បីជាតិទៅវិញបាទលោកនាងអាចយល់ហើយថាខ្ញុំចង់និយាយពីបុគ្គលណាតាមពិតខ្ញុំមិនបានទៅលៀបពណ៌អ្នកណានោះទេតែតែយកការពិតមកជម្រាបបាទចាំបើមនុស្សនឹងដើរអួតឯងអាងកុហកគេកុហកឯងហើយខ្ញុំនិយាយថាគេនិយាយត្រូវមិនដែលកើតបាទបញ្ហារបស់ខ្មែរយើងដោយដែលខ្ញុំបានកត់សម្គាល់ម្ដងហើយម្ដងទៀតគឺយើងខ្វះមេដឹកនាំល្អយើងខ្វះអ្នកនយោបាយល្អជាពិសេសយើងមានមនុស្សល្អនឹងច្រើនតែពួកគេពុំហ៊ានចេញមុខមកធ្វើជាអ្នកដឹកនាំមកធ្វើជាអ្នកនយោបាយអាអ្នកនយោបាយដែលមានវាច្រើនសិតតែពួកមេបោកបាទខ្វះគុណភាពបាទអញ្ចឹងទៅហើយធ្វើយ៉ាងណាទៅទើបនៅវាកម្ពុជាយើងអាចគេចផុតពីមហាវិបត្តិដែលកំពុងតែប្រឈមមុខខណៈនេះបាទលោកនាងឲ្យឈ្មោះអ្នកនយោបាយខ្មែរបច្ចុប្បន្នណាម្នាក់មកមើលគឺបបាក់រោអ្នកដែលស្អាតស្អំមែនទេណាបាទបើខ្ញុំលើកឈ្មោះអ្នកណាម្នាក់មកបកអាក្រាតក្រុមអ្នកគ្រប់គ្រងអ្នកត្រួតត្រងម្នាក់នោះច្បាស់ជាស្រែកជេរខ្ញុំជាពុំខានទេមើលមើលទៅខ្មែរអ្នកដឹកនាំល្អមានតែខ្មោចប៉ុណ្ណោះដូចជាត្រង់ស៊ីសវត្តយុទ្ធវង្សលោកសឿងកផាញ់ចវាយគុយលោកបណ្ឌិតកែមលីលាក់និងលាក់ធ្វើបើលោកកែមលីមិនមែនជាមេដឹកនាំនយោបាយតែយើងជឿថាលោកមានគុណសម្បត្តិជាអ្នកនយោបាយល្អយ៉ាងពោពេញតែម្ដង
ស្ដាយណាស់ដែលពួកអាសត្រូវរបស់ខ្មែរវាមិនទុកឲ្យលោកបញ្ចេញថ្មីដៃជាមេដឹកនាំរបស់ជាតិវាផ្ដិលផ្ដាច់ជីវិតលោកបានឆាប់ពេកបាទឥឡូវយើងរងចាំមើលតទៅទៀតតែក្នុងពេលជាមួយគ្នាសូមលោកអ្នកនាងកុំប្រញាប់ជឿពាក្យសម្ដីរបស់មនុស្សខ្លះលឿនហួសហេតុពេកព្រោះពួកមេបោកកាលីបលើវាមានច្រើនស៊ើបអង្កេតសិនបាទប្រាសុភនិឆ័យព្រះរិះពិចារណាសិនខ្ញុំដឹងថាវាជារឿងលំបាកធ្វើបានដោយកម្រព្រោះយើងស្គាល់មុខស្គាល់សម្លេងតែមិនស្គាល់ចិត្តពាក្យថាចិត្តជាទេវទត្តមិត្តជាទេវតានេះគឺជារបស់ដែលមានមែនអ្នកដែលពូកែនិយាយមិនបានសេចក្តីថាជាមនុស្សល្អចិត្តល្អប្រុសសម្ដីល្អផងនោះទេបញ្ហាមួយទៀតគឺភាពក្រខ្សត់ធនធានមនុស្សរបស់ខ្មែរយើងហើយការនេះបានក្លាយទៅជាឱកាសល្អសម្រាប់ពួកជនអន្តរជាតិអស់ត្រឹមមនុស្សគំរក់ដោយអាធានវុធីនៃវត្តទូរេជានោះហើយវានៅអាចបោកខ្មែរបានរាប់ម៉ឺនរាប់សែនអ្នកមិនដឹងជានឹងជួយប្រាប់យ៉ាងណានោះទេព្រោះយើងឆាប់ជឿខ្លាំងពេកបាទមានលោកអ្នកខ្លះឡងមកខ្ញុំវិញថាចំមនាលសានសវិតឯងនឹងវាល្អត្រង់ណាស់បាទខ្ញុំនៅក្រៅសៃវៀនបាទខ្ញុំមិនទៅប្រគួតប្រជែងនឹងអ្នកណាទេល្អអាក្រក់យ៉ាងណាខ្ញុំមានទួលនីតិគ្រាន់តែជួយរំលឹកជួយតឿនហើយនឹងជម្រាបការពិតបើសិនជាខ្ញុំដឹងរឿងពិតបាទជួយតម្រែតម្រង់ផ្លូវឲ្យបងប្អូនកូនខ្មួយក្រែងលោកបានខ្លះតែប៉ុណ្ណឹងយេស៊ូវខ្ញុំថាមើលជួយប្រាប់បន្តិចទៅមើលមកទល់នឹងពេលនេះមានខ្មែរមួយណាទេដែលអាចធ្វើជាមេដឹកនាំល្អរបស់កូនយើងបានបាទសូមជម្រាបត្រង់ត្រង់បើចង់ឲ្យនិយាយត្រង់ត្រង់ខ្ញុំនៅមើលមិនឃើញតើតើសោះបាទសំរងស៊ីក៏មិនដឹងជាកាត់ចង់បានស្អីមែនទេខ្នងពេញទៅដោយដំបៅគុណសម្បត្តិមានច្រើនតែក៏នៅមិនទាន់គ្រប់ទឹកបាទរកកំសុខាមួយជំនាញទៀតនៃគណៈបកសង្គ្រោះជាតិក៏មានគុណសម្បត្តិគួរសមដែរតែក៏នៅបណ្ដោយឲ្យកម្មកិលេសជិះកតើតើបានធ្វើឲ្យសត្រូវយករឿងកប៉ិកកំប៉ុកបែបនេះមកគៀបសង្កត់តើតើតើច្រកចៅមមសំណងដូលោកជារៀបទៅហើយហើយក៏មានដំណឹងថាលោកបានទទួលអាមីស្ទៀនជាប្រាក់ជារាប់ម៉ឺនសែនដុល្លារធ្វើការឲ្យគេទៅហើយដូចញឹកប៊ុនឆៃនឹងដែរតែទាប្រហែល1លានពីអាខ្វាងឲ្យ30ម៉ឺនហើយដល់វាលឺថាចង់ងាកទៅរកខាងគណៈបកសង្គ្រោះជាតិវាក៏ដកហូតស្អីស្អីចេញអស់រលីងបាទនឹងញឹកប៊ុនឆៃក្រៅពីនេះក៏មានតារ៉នក្រវ៉ាញណាលោកអ្នកនៅស្រុកបារាំងគួរសិក្សាបុគ្គលរូបនេះឲ្យមែនទែនខ្ញុំបានទទួលមតិប្រតិកម្មឬ feedback អវិជ្ជមានច្រើនតែអវិជ្ជមានបាទមានម្នាក់ទៀតគឺម៉ាស៊ី professor doctor ដាំឆាត់រ៉េឬរ៉េឆាត់ដាំអីនោះនៃឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិស្អីនោះក៏សិតតែជារឿងបោកប្រាស់កាលីបអន្តរជាតិតែម្ដងទៅទៀតមនុស្សបោកប្រាស់បាទឥឡូវគេថាគេមកជួយជាតិតែយើងទុកចិត្តបានទេយើងគួរខ្ញុំក៏មិនដឹងជានិយាយឡើយមិនទេលោកម្ចាស់អើយគេអាចនឹងបដូរចិត្តបដូរថ្លើមមកជួយជាតិមែនក៏ប៉ុន្តែយើងរឿងពិបាកទុកចិត្តណាតែយ៉ាងណាក៏ដោយខ្ញុំឃើញ Facebook របស់បុគ្គលដាំឆាត់រ៉េនេះហើយគួរឲ្យស្ញែងបាទគឺក្រុមនេះគេមានគម្រោងបង្រួមខ្មែរទាំង3តំបន់គឺខ្មែរលើមានខេត្ត13នៅស្រុកសៀមសប្តាហ៍ថ្ងៃខ្មែរកណ្ដាលមាន20ផ្លាយខេត្តនិងខ្មែរក្រោមមាន20ផ្លាយខេត្តទៀតបាទបង្រួមឲ្យទៅជាកម្ពុជាតែមួយដោយសម័យមហានគរយល់សប្តាហ៍កណ្ដាលថ្ងៃត្រង់ពេកតែក៏មិនដឹងប៉ុន្តែនេះគឺជាគោលដៅគេថាគេមានគោលដៅអញ្ចឹងលោកនាងអាចចូលមើលចូលស្ដាប់លើទំព័រ Facebook ដែលសរសេរក្នុង search box ថា His Excellency Dr. Ray C. Dam បាទខ្ញុំមិនប្រឆាំងនឹងបំណងរបស់ពួកអស់នេះទេបាទធ្វើបានវាក៏ជារឿងមហាប្រសើរលោកអ្នកនាងណាប្រាថ្នាចង់ចូលរួមក្នុងចលនានេះក៏សូមអញ្ជើញបាទហើយដូចខ្ញុំទឿនអំពីដារ៉នក្រវ៉ាញ់អំបញ្ញមិញហ្នឹងក៏ដូចគ្នាដែរព្រោះថាកាលពីថ្ងៃ
ថ្មីថ្មីនេះមានការជួបប្រជុំបាទមានការជួបប្រជុំគ្នារបស់គណៈកម្មាធិការយុត្តិធម៌ដើម្បីខ្មែរនៅស្រុកបរាំងមានគ្នាជាច្រើនបាទលោកកុយវណ្ណាក៏បានចូលរួមហើយបានទឿនថាគេបានសម្រេចចិត្តហើយក្នុងការយកថ្ងៃ23តុល្លារ991ហ្នឹងជាអៅក្រោះព្រោះបើធ្វើផ្សេងទៀតអាចនឹងខុសខ្មែរនឹងស្លាប់អីចឹងបាទខ្ញុំក៏គ្មានយោបល់អីទេធ្វើបានសូមចេញធ្វើបាទហើយតទៅនេះក៏សូមចេញស្ដាប់លោកតាន់គឹមនីនពីស្រុកបរាំងដែលរាយការណ៍ពីរឿងនេះបាទលោកផាច់ពិយ៉ាបានផ្ញើមកឲ្យខ្ញុំបំពេញមិននេះសូមអញ្ជើញស្ដាប់ការប្រជុំរបស់គេតើយ៉ាងណាខ្លះបាទហើយខ្ញុំជ្រាបឱកាសនេះសូមជម្រាបលាបញ្ចប់ពីនេះពីនោះទៅកាន់តែចុះអរគុណបាទបាទជម្រាបសួរគឹមនីនជម្រាបសួរពិយ៉ាបងឥឡូវយើងចង់ដឹងព័ត៌មានខ្លះខ្លះក្នុងខែសីហាហ្នឹងតាមព័ត៌មានមកដែលតាមផ្សាយតាមវិទ្យុខ្មែរពុកលោកហ្នឹងថាគណៈកម្មការយើងដើម្បីរកវិទ្យធរគណៈកម្មការដើម្បីវិទ្យធរខ្មែរហ្នឹងនៅឯញីរូមទៅអឺរ៉ុបដោយឡែកនៅប្រទេសបារាំងហ្នឹងនឹងមានរៀបចំធ្វើការជួបជុំគ្នានៅថ្ងៃទី26ខែសីហាខែនេះឯង2017ខាងមុខនេះតើគំនិតមានអីជម្រាបថាប្រគេននឹងជួនបងប្អូនយើងដែលកំពុងស្ដាប់ពីសុខផ្នែកភពលោកបាននេះកម្មវិធីយ៉ាងមិនខ្លះហើយក្នុងគណៈកម្មការនឹងយើងដឹងហើយគឺថាមានប្រធានលោកកវាញ់តារ៉នអញ្ចឹងណាបាទហើយបន្ទាប់មកនឹងប្រធានរួមលោកសុកថ្ងៃលោកនៅសហរដ្ឋអាមេរិកហើយដល់ឡែកនៅប្រទេសបារាំងនឹងប្រធានគឺមានអ្នកស្រីអេសានរិសាហើយចំណែកឯអនុប្រធានគឺគឹមនីនហ្នឹងឯងហើយអគ្គលេខាធិការគឺលោកប៉ែនវ៉ាណូហើយមានសមាជិកជាលោកប៉ែនវីលោកអុចចម្រើនអាអុចបុរឿនបាទអុចចម្រើនអុចបុរឿនជាដើមហើយលោកឯនេះលោកបងអ៊ីសរីណាដេតសរីជាប្រធានកិត្តិយសបាទហើយបាទឥឡូវសូមមានយោបល់ទៀតសូមមានប្រសាសន៍ពីយ៉ាសួរខ្ញុំមិញថាសុខសប្បាយទេខ្ញុំបានសុខធម្មតាប៉ុន្តែមិនសប្បាយទេបើនិយាយឲ្យចំទៅតាំងពីឆ្នាំ1975មកខ្ញុំគិតដល់ហើមជាចូលរបស់ខ្ញុំតែងតែគិតដល់ប្រទេសខ្មែរនេះហើយជាពិសេសគឺតាំងពីឆ្នាំ1979ពេលដែលយូនមកកាន់កាប់ប្រទេសខ្មែររហូតមកដល់សព្វថ្ងៃនេះខ្ញុំពីថាគិតរឿងស្រុកខ្មែរទីនេះជាមួយនឹងបងប្អូនទាំងអស់ដែលស្រឡាញ់ប្រទេសជាតិនៅខាងក្នុងនិងក្រៅប្រទេសតែងតែសួរគ្នាហើយគិតខំរំជួបបាយយ៉ាងណាដើម្បីដេញយួនឲ្យចេញពីប្រទេសខ្មែរខ្លួនខ្ញុំផ្ទាល់ខ្ញុំមានការឈឺចាប់ខ្ញុំមានការទូចិត្តខ្លួនឯងខ្លាំងណាស់ដោយសារឃើញយូរវាមួយលីខ្មែរនឹងដូចជាសັດធិតវាមកយកប្រទេសយើងហើយគឺថាវាធ្វើស្រាប់ចិត្តដល់យើងឃើញរាល់ថ្ងៃជាពិសេសនៅតាម Facebook នឹងនៅប្រមាណតែទឹកមុននេះមានអាយុម្នាក់វាទៅមើលអង្គរវត្តវាថាអង្គរវត្តនេះជារបស់ខ្មែរហើយខ្មែរនៅក្នុងខ្មែរនៅនោះទាមទារស្ដីឲ្យវាហើយអាយុនោះត្រូវបានបលីខ្មែរទីហ៊ានខ្មែរនឹងការពារវាទៅទៀតហើយយូនីវើសីធីដែលធ្វើសានចិត្តនឹងកោវត្តតាំងពីសូត្រធម៌សូត្រអីធ្វើបុណ្យធ្វើអីចំណែកយុវជនខ្មែរដែលគ្នាក្រាន់ទៅទៅជ្រៀងហើយនឹងលើកនិយាយខ្មែរក៏ប្រតិខ្មែរនឹងអរប្រាំដែរនៅក្នុងបុគ្គលនៅក្នុងភ្នំបុគ្គលក៏អាយុនឹងធ្វើដូចគ្នាដែរហើយកោះត្រល់ក៏អីយើងបាននិយាយទីគឺអាយុរបស់បានដូចថាសត្វថ្ងៃទៅពីខ្មែរជារបស់ប្រតិយូនហើយមិនក្រាន់ទៅប៉ុណ្ណឹងហើយយើងនិយាយយើងថាយើងជាខ្មែរហ្នឹងជាសាសមួយដែលដូចថាមិនហ៊ានរើបម្រាស់គឺនៅក្នុងសតវត្សទី21នេះហើយគឺថាមិនហ៊ានរើបម្រាស់ចេញពីប្រញាំយូរនេះទេហើយយើងខ្មែរខាងក្រៅនេះវាមានបញ្ញវន្តមានអីច្រើនគឺថាភាគខ្លះ
อดเหียนมอดอดเหียนกอยเด้คือถ้าสกจะตัวเนื้อกาอามักมุกนี้ตัวปุ๊บนุ่มตัวนุ่มนั่นตัวตัวที่เอาสิ่งทุกครุบบัดครุบยังจิมบุญบ่อวงต่อโดยที่ยังคืนคือถ้าดักลงเฟซบุ๊กสักมีนยูเบจุนยูเบเต้มีนักใส่ชราให้หนุ่มเงินบ่อวงครับคอมเมนต์จริงติรอดไงดังใบร่มจูบายบัดดิ้งยุนนี่จะมันดูสินจัดถึงนายรบกยงจมพูปฏิจิตต่อตอนนี้ยงส่งจุดเรียบสู่บอมอุ่นทั้งอ้อมนะครับขนมหนึ่งคราวปฏิเอาไว้เป็นสัญจรมีนปีนาชกอมชกองไอ้ส่งมิตาอภิทุปิปรุการดีเย่จูนายยังกับซีดอกเปรียซีไอ้บิชเนสผมโยสันใดหนึ่งมามัดอีมัดรวมมือมาเคลียร์หนึ่งบอกทุกทีการสำคัญในสอบยงส่งออกกุญจมพูขมาปิปรุแต่มีนักใส่สุพรรณีบายลูกคีไคมระลูกเชียร์ทองซาลูกมงปปิยงลูกทัดปิยาลูกซานสุวิทย์ที่ดาวได้ทรอบมีชีวิตเตรียมพร้อมจิ้วจับบุพพ์ให้บานพดอัมพีชีวิตอันนี้บานมาคัดคอมคือการสราวที่ยังตายที่อัตบัตรละอ้อดำไปจูนชีพรมีนดังการอบรมดอลขมายเออชิมยูธานิจิติกามวยดอกอดอมบุพพ์ได้ยืนเทรนแต่ดำกุ้นบัสนีมีนดึกชุยืนดำใบสลับดำใบเป็นจริงสำเร็จนิตินุสมาคุณระบอกยืนสมาคุณระบอกขมายนั้นเป็นจิตสลับสำคัญโดยเช่นนุ่มสูงอคุณชีพดึกในอดอมติกาทางอ้อได้อารมณ์บานเถื่อที่ออกการนี้ยมส่งสายดำนึงอมปีคณะกรรมการยุติธรรมตามไปขมายอมปีโปรแกรมได้ทื่อในค่ายตามไปนี้ไอคณะกรรมการยุติธรรมตามไปขมายในรอบนี้มีนักใส่สารดัชชาจีประเทศมีพิยมชมตันเป็นจีอนุประเทศนึงจีเนะนอมปีระบบคณะกรรมการกลายเป็นหนึ่งเป็นโลกปันกันโนจีอาเกลิกาติกาโลกปันวีโลกบองเดสริโลกจุยศกจีดาวงานนั้นโลกพุทธบุญเรือนจีเนะสักกรรมดึกนงคณะกรรมการทางนี้เอาอิมสัวไปทุกจังพัวบองโอนในที่ที่ได้ดึกน้องคณะกรรมการได้ปุ่มบานรอดชุมนิตีอิมสูงจูนในโปรแกรมในไทยเป็นใบนี้โดยต่อเติมประชุมดำใบจูนปอดเมียนโดยมีการจูรุ่มในลูกระวางดร้อนประชินคณะกรรมการพิพบลูกยึดติดทอดำใบขมายในทั้งไอตีประมวยไทยเป็นใบตีปอนดอกเปลนวัดทอมรังไซบายเนอร์ address ดูสบิสรีดาลาวิบัติบายเนอร์โทรศัพท์0144635717มองประบุนตัวตัวเสียวมองดอกวิธีจุบจุ่มประเทศจังพันกระซองกรุงตังเปรียสาม่องดับใบลูกประวัยดร้อนจูนดำดังอมพิพฤตกาพิเศษนิดไงคำบุกดิในไงที่ดับผมใบอันใดไงที่ดับใบใต้ผมใบฉน้ำปีปอนดับผมเปิลในวัดชองซิวมันอัดเรสซองทรวงเบบุลวาเดลาเรพูบลิก77-420 Champs-sur-Marne. Téléphone 01-60-06-44-98. Lô Travail de Ron, tout le monde en plus près de Capisset, les travails en boucle. Tipeee, manifestation pacifique. Le travail de ma feuille bonne, qui est brumbaye, c'est un petit point d'appelé, le membre brumbaye prêt, le mot s'appuie Europe.ในทวายดาลมองดับบัยสามสัปดาห์ที่ดูวังลักกูคริมินัลอินเตอร์เนชั่นแนล
នៅមុខ ICC ទីក្រុងឡាអេប្រទេសហូឡង់តើដឹកជញ្ជូនតាមបុសសូមទំនាក់ទំនងមុនថ្ងៃ18/08/2017ជាមួយលោកបែនវីលេខទូរស័ព្ទ06 51 78 62 94ទី2លោកដិតសារីលេខទូរស័ព្ទ06 19 84 38 78 Point de départ de rendez-vous pour le départ du bus de Paris vers Bruxelles le 23/8/2017 à 15h, espace V, Roger Lefort, gare du bus, avenue Jean Pourgeau, F-O-U-R-G-E-A-U-D, 93 420 Villepinte, parking gratuit. Participation aux frais 100€ par personne, incluant le trajet aller-retour Paris-Bruxelles, La Haye, Paris. Une nuit d'hôtel, plus dîner, plus petit déjeuner à Bruxelles. eBay, peut-être le train qui m'a fait vous mouiller, très brumbay, c'est un pipon d'occupeur, sur le thème de la révolution pacifique pour la résolution, par les voies de l'Australie dans la santé utile. នៅថ្ងៃសៅរ៍ 26/8/2017 ពីម៉ោង 15 ទៅម៉ោង 21:30 នាទី Address le 1882 Golfe de la Boulie B-O-U-L-I-E Racing Club de France Rue du Pont Colbert Pont P-O-N-T, Barclay, Colbert, C-O-L-B-E-A-T, 78 000, Versailles. Participation aux frais du restaurant, 70€ par personne. Réservation obligatoire avant le 18/8/2017. Le Chine, sous banque on ជួយផ្សាយដំណឹងនេះជាពិសេសអ្នកបងប្អូនខ្មែរយើងនៅទីក្រុងប៉ារីនៅនៅជ័យក្រុងប៉ារីឲ្យបានដឹងគ្រប់គ្រប់គ្នាផងហើយនឹងសូមអញ្ជើញទៅឲ្យបានច្រើនដើម្បីជាកិត្តិយសដល់ខ្មែរយើងផងឲ្យយើងមានកម្លាំងខំធ្វើការតទៅទៀតហើយនឹងជាឱកាសមួយបង្ហាញនៅជាបរទេសនិងអ្នកកសិករខ្លះដែលគេបានមកនឹងថាខ្មែរយើងកំពុងតែខិតខំធ្វើការដើម្បីគ្រប់គ្រងវាដើម្បីរំដោះប្រទេសជាតិជាញអំពីក្រញាំយូរហើយបងប្អូនដែលអាចមានជំមានចំងល់អំពីគណៈកម្មការខ្មែរដើម្បីគណៈកម្មាធិការយុត្តិធម៌ដើម្បីខ្មែរនេះសូមតាក់ទងមកដល់យើងខ្ញុំដល់អ្នកស្រីសង្កេតសាលេខ06 20 79 81 59មកដល់ខ្ញុំតាំងគំនិតលេខ06 51 78 62 94លោកគឹមអ៊ីគិតលេខ06 68 01 87 06លោកជួយសុកលោកសុនលេខ06 59 78 80 85 Monsieur Lopin Bano លេខ07 82 03 41 56លោកដិតសារីលេខ06 51 78 62 94លោកប៉ែនវីលេខ09/19/84/38 ខ្ញុំសូមអំពាវនាវជាបញ្ចប់គឺការប្រជុំនៅថ្ងៃទី6និងទី13ទី6នៅវត្តបាញើ
ึ่งที่ดับใบในวัดช่องสิวมันส่งบางโอนิตาจูรวมไอบานก็ที่ปีคือในบรุษเซลประเทศเบลจิกในไทยมาไปบุญใครเป็นใบหนึ่งใบดูชนะส่งบางโอนในเบลจิกในฮอลแลนด์ในอเลมันในเมสฟีนั่นขมาจังอ๊อกที่พิเศษในการจูนประเทศบารังจูรุมออยบานก็ก็สูมอากุลอังพีกันนักตามเดกายึดติดทอดใบขมาบ้านอากุลนะกุมดินจ้าบ้านาชีวิตปีนี้ก็สูมบิวเนียบองโอนขมายืงแต่เนื้อปารีจีกองปารีนั่นแขกนั่งไอจีพีเซนเนอร์ไอบริเซลเนอร์เบลจิกนั่งไอลาเอเนอร์ปฏิฮอลล์นั่งก็ขมายืนต่อหน้าสมจูรูมอยบานเจ้านกกอไปบังไฮฉันเตะทายืนจ้องหลอดตัวใดขมายืนดอยสันเตวิธีป่ะดอยสันเตวิธีปุ่ดกุมดินบางมีภาษาบางมันจังบางปะเกนจุดปีกุนบองโอนยังท่าขมายืนสักไงนั่งเป็นกระมนุ่มหรือบอยูนหันน้อยบายแผนทำไมนี่สตวัตติมภัยมวยอย่างนี้จังบาลอะไรมีแทนที่ได้อะไรตุ่มดินโดยอัตเมนไอที่ที่ประสงค์จะมีที่ยึดจำที่ใจเกียนเดือบไปกราวินสมองคุณจิสันทัตยาบาอักุลขยมทัตยาวิชุขมายพระปกโลกเรียงจุนสลับปีจิกรองปารีส